Oke, bahas wa komit mai bam kancan balte ha mister bona bat ne bai tu tu lo bai sma khat sin ri ba tu solik at ba at sai ha kampu bo ha nang kru wan ba hai khai min lam jai ba mon ti chhe su vi ngap ko hai nang bang hiu ti pa sai ba hai ku ni da ku ba bat su vi rieng khluon ba bat su vi kat bat su vi ti chhe ba bat rieng khluon ba ot ba te ba te chap sik ma prao prao sik hai ba ពូទឹកលុយគឺមហោសមឿនរៀលបាទម៉ោយបោយអូដាច់អស់លេងបាទអស់មែនទេបាទគ្របមិញបាទអោស៊ីជិញវិឆ្មាត់ហៀបបាទប៉ៅស្រាលស្រាលសៃហា3ពីលើបាំងអូនណាបាទជះជះយកតដៃបាទទីកលែងលុយបាទចឹងបែកញើសទេបាទទីទៀតបោមើលបាទទីនេះបាទហើយអ្នកទាំងអស់នេះកុំភ្លេចបាទចុច Subscribe បាទឬក៏ពាក្យថាជាវបាទម្នាក់មួយផងបាទម៉ាត់វេវេបាទទីឈើបោកច្រោហើយបាទល្អណាស់បាទទីឈើអស់មែនទេបាទឡប់ទឹក000ដូទេបាទងៅចេញក្រៅដូចគ្នាចេញទៅចេញមកសងទៅសងមកបាទលោកគ្រូវ៉ាន់ដងបាទគ្រូវ៉ាន់ស្រីល្អដែរបាទស្រីថៃគាត់បាទเปียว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 ได้มาสีเต้บ้างโอ้มันจะมีมีสตามที่บ้านร้อนนะเลอบ้างโอ้ทำหน้าบ้าพายเชื่อปอบนะบ้างพายบ้างโอ้มันเต้นมันครบนี่บ้างพักตะกรุยมือสั้นบ้างเต้าเดียวบ้างสีเจนมีฉันเฮียบ้างប៉ៅអត់ស៊ីទេឆ្វេងស្រួយស្រួយអូស្ងាត់ជ្រាបបាទអត់បោះល្អណាស់បាទឆ្មាត់ពីរដូចគ្នាបាទដមីវ័យស្ដាំដូចគ្នាបាទល្អណាស់បាទបីដមីស្ដាំដូចគ្នាបាទទម្រង់លេងដូចគ្នាមកឲ្យគ្រូវ៉ាន់បាទងៅប្លោះកណ្ដាលអត់ស៊ីទេដេញដមីមួយស្ដាំមួយពីលើទៀតអូបាទងន់ធ្ងន់ណាស់បាទអន្តីឈើនេះបាទអូបាទទៅវិញមកខាក៏ទៅវិញមិនជាប់ដែរបាទអូនណាខ្សែខ្សែបាទត្រង់វាគាត់ទៅទៀតបាទវិឆ្លាតហៀបបាទតែមួយទៀតចំស្អាតស្រួយចូលគ្នាមតែបានស្អាតម៉ាត់ពងហើយបាទញ៉ាំល្អណាស់បាទឥឡូវមួយបាទមួយសូនបាទទស្សនាជាបន្តទៀតវិចេញវិឆ្លាតហៀបបាទតែមួយលៀនហើយបីយោហើយបាទអត់ទុកទេបាទបីហើយបាទមិនបោះទេបាទអូមែនទេបាទឲ្យតលានគឺកើតហើយបាទពីឥឡូវ2-0បាទអូហូមកគ្រប់មិញនេះបាទបើមិនប្រយ័ត្នទេចូលមុខបោះគាត់ហើយបាទហើយបាត់ឆ្មាត់ហៀបទៀតបាទស្វីគាត់ល្អស្វីថៃគាត់បាទតែមួយទៀតស្ដាំអូអត់ដល់ទេបាទចំខ្សែបាទចំខ្សែបាទចង់វាលើខ្សែចង់អាចខ្សែអូមកទៀតបាទប៉ៅអត់ស៊ីទេអូបាល់ចូលតែគិតក្បាច់គិតល្អបាទគិតឆ្កឹះបាទเดี๋ยวบาสมาเทียบอ่ะเตะมวยเทียบอ๋อแปลแปลสี่ห้าโอ้ยูบานลำใหญ่หมัดซ้ายใบชิงกราวว่ะบาลปุตกบาดูโหว่ะได้บาลมาบ้างบาลป้องแต่เกิดใบเจ้าว่ะแล้วเราจะพอลคือโซนปีโดว่ะสวีเชนวิกรูวันว่ะอ๋อว่ะทาร์អាយ៉ាស្អាតឡងឡងទៅលើបីពីលើអាយ៉ាកាត់ចិត្តកាច់ដែរបាទអត់ហ៊ានស្វេចំចំទេបាទវាធ្ងន់ធ្ងន់បាទឥឡូវមកទៀតបាទតែមួយតែប្រលេហើយបាទធ្វើបានល្អឥឡូវ2-0ដូ0-2ដូបាទឡើយគ្រូវ៉ាន់មកបាទបានតែមួយ
ផរប៉ាត់ প্লে ដូចគ្នាបាទប៉ាត់ទៅប៉ាត់មកសងភ្លាមភ្លាមអត់ទុកយូរឡើយទស្សនាជាបន្តឆ្មាត់ហៀបផ្ទះមួយចាប់ស្អាតដមីផ្លប់សីហាបាទបោះល្អណាស់បាទចំមុចពីលើបាទលើមកទេបាទគ្រូវ៉ាន់បាទតែប្រអប់មួយស្រាលស្រាលកែបានពីឆ្មាត់ហៀបបញ្ចូលពីទីឈើឆ្មាត់មួយឡងឡងទៅលើតែចោះចោះយទៅដីបន្ទុកបាទមួយទៅនឹងពីរបាទមួយបាទបានមកគ្របហើយបាទបោះកុយហើយបាទមកទៀតបាទគ្រូវ៉ាន់តែមួយតែប្លីហើយបាទអាយុទៅអត់ស្គាល់កូនមួយណែមកបាទមន្តហៀបផ្ទះមួយទៀតតាក់ប្លេលោកគ្រូវ៉ាន់បាទតាក់ដូចគ្នាសងទៅសងមកបាទមិនបាច់ច្នៃគ្នាទេបាទអូដូរស្វីហើយបាទដាក់ឡំយ៉ៃម្ដងបាទឡំយ៉ៃស្វីក៏មិនធម្មតាដែរបាទជួយកកជួយអីស្វីគាត់បាទអើបាទស្គីនចៃមិនធម្មតាទេល្អបោះស្រាលស្រាលមកចេញក្រៅបាទហើយចេញមកហើយហើយញួរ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 ទៅហើយចេញមកកែបានទេបាទគង់ពីស្មើបាទពីស្មើអឡូស្វីចេញពីគូបានទេបាទតែមួយទៀតប្លោះដាល់ជួបបាំងសីហាទៀតបាទបីហើយបាទបីបាទបីពីរបាទសីហាចាប់ជួបបាទលោកគូបានដល់បាទមកទៀតហើយបាទញ៉លតាក់ប្លេបាទអូស្ដាយមែនយ៉ាស្អាតដាច់បាំងដាច់បាំងគឺដីហើយបាទសីហាបាទប៉ែវជួបបាំងតែចេញក្រៅបើបាំងមកហើយបងស្វីចេញវិលាមយ៉ៃបាទមកប៉ែវអាយ៉ាអូដីទៀតហើយបាត់សញ្ញានេះបាទតែខើចបាំងគឺគាត់ហើយបាទអត់មានលេខសើចទេបាទផ្លឹបផ្លឹបផ្លឹបខ្សែត្រង់តែទៀកបាទអូគ្រូវ៉ាន់ចៃសវិសចៃច្រើនណាសវិសគ្រូវ៉ាន់បាទមិនចៃអស់ប្រមាណគ្រប់អស់ច្រើនគ្រប់ហ្នឹងធ្វើឲ្យបានល្អទេណាលុយចៃបាទចៃម្ដងបាទដល់បាទចំខ្សែអត់យកបាទស្មោះហៀបគាត់ថាចេញបាទអូបាល់ឡំទីជឿវៃបាប៉ាត់ প্লে បន្តិចបាទប៉ារ៉ៃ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 ប៉ាត់បន្តិចបាទអូ
បើបាំងហើយបាទឥឡូវ2 3ដូបាទខាងយ៉ៃ2ខាងកាត់3បាទអូខេបានពងនេះជមើបាទពងហើយបាទ3ស្មាបាទ3ស្មាបាទមកបាទស្រាលស្រាលយ៉ាអើយបែកបាំងបាទគាត់បីស្រាលតិចនិចមកគាត់បាទគាត់ទៅរំពោបាំងនេះបែកទៅក្រៅបាទបីស្មាបាទកោះកោះពីលើបានយ៉ាយបាទមកបាទប៉ັດ plain តិចទៀតបាទប៉ັດរហូតតិចទីស្លាយបាល់មិនបានមកទៀតហើយប្លោះកណ្ដាលយ៉ាយកាងឲ្យស្អាតអឺពងហើយបាទបាលីនពង4បាទ4 3បាទដៃបាទដៃដៃសៃ5បាទតើឡំចៃយើអីយ៉ាស្អាតស្អាតចូលស្នោញ៉ៃល្អណាស់បាទ4ហើយបាទបោះ4ស្មាបាទទីឈើបោះវាអត់កើតទេអើវាបាឡំចៃបាទមើលអត់យោបាទក្រាបបាទក្រាបផុតបាទយ៉ាស្រាលស្រាលចូលថ្នាក់អង្កាត់ពងហើយបាទពង5បាទ5 4បាទអូទៅបើកបាំងហើយបាទទៀតទៀតបាទតច្រើនដែរបាទតដូចគ្នាបាទឥឡូវ5 4ដូបាទសូវីចេញពីគ្រូវ៉ាន់បាទយីមាត់ស្អាយបាទហើយបាទយ៉ាដាច់ចកេះទេអូអឺស៊ីបាទហើយបាទល្អណាស់បាទលេសៃ5បាទលេសៃ5តើបាទឡំចៃបាទម៉ែវចេះចាល់ចាល់កកបាទគង5ស្មើបាទ5ស្មើបាទជាដល់ទៅផាទៅទៀតអញ្ចឹងបងមាត់យូរមាត់យូរបងមកហើយបងប្រាំស្មើដូបាទចេញក្រៅអ
3 sót 3 quang 6 6 5 ba chênh hay chênh trao ba mò ba tơ tiết ba chênh ba mình slam ho ba ho tơ trao ba đó ba chênh trao và long huynh chênh xí cái bây ba quang sma ba mùi ba ô cọp mấy ba chào ban cắt ba พดหนองกับใจบ่าได้ให้บ่าขอได้ล้อนะบ่าวางให้บ่าเปิลผมมวยบ่าច្រកបាទអូចេញក្រៅល្អណាស់ក្បាច់ល្អបាទណាស់បាទយកយកខ້ອຍស្វៀងដាច់អស់លេងបាទចោះចោះល្អណាស់ស្អាតណាស់ស្អប់ល្អបាទអឺអឺពងឲ្យបានពងនេះបង8ហើយបាទ8បាទ8 6បាទដូលីមួយសិនបាទដូតារាងមួយសិនបាទឥឡូវទស្សនាជីវបន្តទៀតបាទបែរដូតារាងហើយបាទជាប់បាំងពង7 7 8បាទបែរជាប់ទៀតកែបានចំយ៉ាយបាទអូស៊ីហើយបាទ8ស្មើបាទ8ស្មើបាទស្មើ8ហើយបាទល្អមើលបាទធ្វើលាក់2គ្រាប់ជោគគ្នាចេញមកបាល់ចេញទីយបាទ8ស្មើដូបាទប៉ែវស្អាតណាស់បាទចូលស្នោអញ្ជ័យអូខេអឺកែអត់បានទេបាទអូលោកពង9បាទ9 6បាទ9 6បាទលើមកគ្រប់ទៀតហើយបាទលើមកគ្រប់វិញហើយបាទលើមកគ្រប់វិញហើយបាទអូមិញស្វត់ស្វាយណាស់បាទលាប់បាទមកទៀតបាទ8 9ដូបាទស៊ីហើយបាទស៊ីសវីមកគ្រាប់ហើយបាទស្មើគ្នាបាទ9ស្មើបាទ
Oh, nah bisa dipikir rupanya. Mèo. Liên hai bà. Ót xi tiếp. Cái bao nhiêu mà hiếp. Bao khâu thế, bàn phong thế bà. Thì chưa bao một đánh vinh bà. Mói bà. Hiếp bà. Sẻ trăng. Cái vậy tay băng lực lắp bà cuồng bà bay bà cuồng bà bay bà tại YouTube đập tôi lưng cũng vui mà đi chơi đi chơi mặt hiệp nào thế đấy bằng chiếc chương mà mặt hiệp tiếc xe trăng mùi dòng cát chạp pel đi pa cái bàn sát đi chơi ปอกเลยทีไรปองให้บ่า11บ่า19บ่าผู้ทัศนาจะบันต่อที่บัดสวีเชิงมีชมันเฮียบ่าบ่หมอเด้อบ่าป้าวขสายตรองจับสะอาดมันอัดโอสเตอร์บ่าบ่สะอาดนะบ่าปอบกวดบ่าเราบ่9 11 ដោបាទៀមួយចំយ៉ាយចាប់ស្អាតទីឈើឡងឡងទៅលើអូម៉ាត់ស្ាយបាទម៉ាត់ស្ាយបាទឡើងមកទៀតបាទសើត្រង់លោកបើកបាំងបាទហើយបាទចាញ់ក្រៅប្លោះកដាល្អណាស់បាទតែអត់ធ្លាក់បើធ្លាក់ស៊ីទៅវាអត់ធ្លាក់បាទលើឈ្មោះហៀបមកបាទទៀមួយប្លោះកដាលអឺពង12បាទ12 9បាទមកបាទឈ្មោះហៀបច្រាស់ចូលមកបាទម៉ៅយកចង់លេចទៀតដូមីបើពីលើបាទសេហានេះចោះចោះគ្របគ្របអូមកគាត់ដែរបុយក្បានបោក្បានតិចនេះមកគាត់ល្អខ្សែត្រង់ស៊ីហើយបាទពង10បាទ10 12បាទស្អាតមែនមកគ្របកងមកកងកងផុតមនុស្សបងស្វីគាត់បាទ12បាទម៉ាត់សាយគេឈើល្អណាស់បាទឆាយឆាយគាត់បីលិចយ៉ងយ៉ងបាទមកបាទជឿបាំងអូយអ្នកមកតាមបាយបងThank you.
Làng nọ đi bà. Đọc bơi bà. Đọc bơi, đọc. Quang ơi. Quang ơi ba, đập buồn mà. Đập buồn ơi. Đập buồn đập. ទៅប៉ះដំបូលបាទប៉ះដំបូលលើបាទសិចហើយបាទសិចហើយបាទអរគុណចំពោះការទស្សនាបាទសូមផ្លេចជួយចុច Subscribe នេះផងបាទ Subscribe ឲ្យបាទ Subscribe ឆ្នាំ Mr. Bonan នេះផងបាទអរគុណបាទអរគុណច្រើន